bữa giờ dương ạ đang cư nhóm chia tây tạ cầm pô đà ra chấm riêng bởi trăm bởi trên trạng Campuchia trên chỉ miếng mang nó bọt cốt nó không chứ nam bị bọn năm bầy còn là tại lẽ bọt năng phim hip hop sọc mai sạch chẳng đời dương nhóm chưa thơ chỉ miếng to đấy nhóm tục play cái đà phần tay ngày nay cứ nhóm tập lắp mà với là mấy thưa ca bằng hai nhân tệp cả sao với nhóm chỉ môi đang chỉ miếng thay mấy จำนวนปีบอดยุบในชบักดงโซนอกหนังมาจังสนายกาจจะมีงคนอับเพียบไปสนับแต่ปนังตะบานเนี่ยแล้วด่ามาบอดเดียนมาจะไม่ในรีดอกน้ำปุยเลือกเพลินดีทุกใจตัวยังตั้งดิสกิก็สบายบุบิจองแกฮาร์ปแต่จะติดชนะก็ต้องฟอลลูมี O A K E R E แบบไอวอมมันก็เร่งไปดี I know that you want me baby pull up follow me man ปุยจะบงใบชูนาวมาสาชนงเปิดเติร์ดาวองซอเติร์ดทองยังได้ยืมมันคืนยังคือมันได้มาป้อนจุ่มเลี้ยงจังเชียงกับบ้านจังแรปกับบ้านเนี่ยให้มาดาวเลยนั่งบนเสือยังตอนดังได้คือสำเร็จนั่งคือมันสำเร็จมาโยมเลยสำเร็จนั่งคือยืมสำเร็จโยมมันได้ก่อนอ่ะมันใจมีคนต้องเผาหมดมาโยมนายก็โยสำเร็จโยมแต่เธอเนี่ยจะมีอะไรอันนี้ก่อนที่จะดำเนินการแต่บอกที่จะเช็คบัตรมาเตี้ยได้ไหมการไปมุ่งโยมทุลท์เพื่อวิดีโอแต่ตรงจมูกดังเอไอโยมทุลท์ยังยังគេអាចយកមុខយើងទៅដាក់អ្នកផ្សេងបានគេអាចលួចសម្លេងយើងទៅនិយាយយកសម្លេងយើងទៅឈៀងអញ្ចឹងឥឡូវគឺយើងមកដល់ដំណាក់កាលមួយដែលថាសម្លេងហ្នឹងយើងស្ដាប់ទៅលេខដឹងណាជាសម្លេង AI ឯងកាលពីមុនសម្លេងយកមកកែស្ដាប់ទៅលឺរ៉ែរ៉ែញ័រញ័រយើងស្ដាប់ទៅដឹងឥឡូវសំបីតែខ្ញុំម្ចាស់សម្លេងខ្លួនឯងទៅស្ដាប់ចម្រៀងហ្នឹងជួយសម្លេងជួយដូចម៉េហើយទៅការ Raven ថ្ងៃមុនជួបគ្នាជាមួយនឹងក្រុម Lazy Marketel ចាក់បត់ហ្នឹងឲ្យស្ដាប់អត់មានណាគេដឹងថាសម្លេង AI ឯងសួរជួយម៉ៃជើងព្រមម៉េកប់សេរីយើងដូចយើងបានឃើញយើងគឺការវិវត្តបច្ចេកវិទ្យា AI គឺលឿនដូចល្បឿនពន្លឺអញ្ចឹងពេលដែលខ្ញុំនិយាយថាការពីមុនសលេងស្ដាប់មកយើងដឹងការពីមុនហ្នឹងគឺប្រហែលខែមុនមិនមែនប្រហែលឆ្នាំមុនទេហើយឥឡូវហ្នឹងគឺចូលមកដល់ដំណាក់កាលមួយដែលថាយើងអាចយកសំឡេងគេយកទៅនិយាយស្រាច់ចិត្តបានយើងអាចយកសំឡេងគេទៅឈៀងយកទៅធ្វើក៏បានដែរអត់មានណាគេស្ដាប់ដឹងឥឡូវសំឡេងរបស់យើងអាចคล้ายទៅជាអាវុធរបស់អ្នកដទៃបានបើសិនគេចង់យកសំឡេងយើងទៅជេរគេទៅគំរាមគេទៅនិយាយអីប្រេះផ្ដាសហើយខ្ញុំក៏ថានេះគឺជាបច្ចេកវិទ្យាមួយដែលអស្ចារ្យខ្លាំងមែនតើបើសិននិយាយពីរឿងអាក្រក់មកវាដូចមិនសូវមានតែបើនិយាយពីចំណុចវិជ្ជមានគឺផ្ដល់នូវការកំសាន្តខ្លាំងមែនតើយុបដៃគួងខ្នះស្រលនោះណាស់ងំចាំស្នាយកោអូនមាននៃសំស្រាយយុបដៃច្បាច់ដោះស្រលនោះណាស់ងំចាំស្នាយកោចាំយុបដៃច្បាច់ដោះស្រលនោះណាស់ងំចាំស្នាយកោចាំអូ I gave a second chance that you pay ព្រឹងចៃអូនពីណាហើយមូលហេតុដែលខ្ញុំចេញវីដេអូហ្នឹងគឺដោយសារខ្ញុំចង់ឈ្នះ AI ខ្ញុំជ្រៀងបត់នឹងឡើងវិញដើម្បីចង់ដឹងថាតើសំឡេងខ្ញុំពិតប្រាកដដូចជាមួយនឹងសំឡេងកុំព្យូទ័រមួយណាប្រុសជាងមួយណាឡូជាងស្ដាប់កើតកើតមិនដឹងទេអានេះខ្ញុំធ្វើខ្លួនឯងទាំងអស់នេះទៅងាក់គ្នាទៅគួយលើផ្លូវនេះគ្រប់ដៃពួកយើងកាន់វីស្គីចង់សាប់បាយ baby ចង់ get high មិនគិតអីឆ្ងាយក៏ follow me O A K H I E rap ឲ្យរាំអីក៏លេងបែបនេះ I know that you want me baby pull up all my feeling គួយចិត្តបងបែរខ្លួនអន់ម៉ាសាខ្នងបើទៅណាបងសុំទៅផងពេញចិត្តនឹងការពីតងអូនដឹកដឹកដៃបងចូលរាំបងផ្លឹកកែវភ្នែកនាងធ្វើឲ្យខ្ញុំគិតសួរនាងថាជុំនេះទំនេរទេបើសិនជាអូខេ baby យូធ្វើមិត្តសួរលេងលេងតែអូនធ្វើមែនតែនរមងដូចក្មេង like I'm your man ឡានចាក់ព្រេងអូនឲ្យបងអែមមុនចូលគេងអត់ទៅលេងហ្គេមមើលមុខណាស់ដេកមើលនាងក៏ cause she wants more ខ្ញុំប្រាប់ថា I can ចាំបងសិន I'm doing show មើលនាងស្រីអូ like she's my friend ចង់ឲ្យនារីដប់អ្នកអង្គុយលើផ្លូវនេះគ្រប់ដៃពួកយើងកាន់ whiskey ចង់សប្បាយ baby ចង់ get high បាច់ទឹកអីឆ្ងាយ could follow me O A K H I E rap ឲ្យរាំអីក៏លេងបែបនេះ I know that you want me baby pull up all my សិនបង doing show នឹងស្រី
អូនដឹកដឹកដៃបងចូលរួមក្នុងក្លឹបចូលក្នុងក្លឹបអូនដឹកដឹកដៃបងចូលរួមក្នុងក្លឹបចូលរួមក្នុងក្លឹបតែអញខ្ពើបយកឲ្យបានអូម៉ៃពីអ្នកអង្គុយចិត្តបងបែរខ្នងឲ្យអូ AKHA ចង់នារី10អ្នកអង្គុយលើផ្លូវនេះគ្រប់ដៃពួកយើងកាន់ប្រសាទអូ HKH អូ AKH AKHIE ផ្លិចប្រោរះយើអេឆ្ងាយទៅ follow ចាយើងលេងចាយើងបែរខ្នងឲ្យបែរខ្លួនឲ្យខ្មាសអាកន្លែងជើងឡយដែរផ្លិចប្រោអញអើយឡាមអូនព្រេងចាក់អូនហ្វោឆៃមក